បាទហ្នឹងហើយបងប្អូនទាំងអស់គ្នាមុននេះបន្តិចបាទប្រជាពលរដ្ឋខ្មែរដែលនៅភូមិជោគជ័យបានធ្វើការ live វីដេអូទៀតហើយបាទថៃនៅតែព្យាយាមបាទឈ្លានពានយកបលាលូសមករាយយកដីខ្មែរយើងទៀតហើយបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូដែលគាត់ live បងប្អូនទាំងអស់គ្នា បន្លាលុះដែលពួកសៀមបានរាយមិញហ្នឹងរាយខែគង់មុន10នាទីមុននេះបាទនេះគឺជាទិដ្ឋភាពទាំងស្រុងបាទនៅក្នុងថ្ងៃទីថ្ងៃទី16ពុកម៉ែបងប្អូនបាទជួយ share ជួយ share ម្នាក់មួយមកពុកម៉ែបងប្អូន ដល់ទាញបំបាក់ចោលមើលស្ដាំទៅខាងមកមួយមួយមួយ ហើយខាងពួកកងកម្លាំងបោះសៀមវាកាន់សិតតែកាភ្លើងពេញពេញដៃបាទទាហានសៀមកាន់កាភ្លើងពេញដៃតែម្ដងបាទហើយខាងកម្លាំងខាងខ្មែរយើងបាទខាងខ្មែរយើងគឺអត់មានស្អីកាន់សោះហើយជាជនខ្មែរយើងកាន់សិតលក្ខណៈថាដំបងដើម្បីគាត់តែរុញយូរឯងបាទគឺខាងវា10នាក់វាកាន់កាភ្លើងពេញដៃទាំង10នាក់បងប្អូនបាទភ្លើងមានតាំងពីកាភ្លើងខ្លីកាភ្លើងវែងយើងអស់បងប្អូន អេភ្លើង បាទ សក់ភ្លើង ខាងវាកាន់កាភ្លើងពេញពេញដៃតែម្ដង អឺយ៉ាងណាយ៉ាងណា អត់ថយទេហើយថយដែរទៅ បាទនេះកងកម្លាំងរបស់យើងអត់មានស្អីក្នុងដៃបងប្អូនណាមកដៃទៅទេដូចជាជនអញ្ចឹងអត់តែខាងពួកទាហានឈុតខ្មៅរបស់ថៃបាទមកប្រហែលនេះកំភ្លើងកាន់ពេញដៃប៉ុណ្ណឹងឥឡូវពួកវាមើលបាទនោះពួកម៉ែបងប្អូនមើលឡើងមកពួកវាបាទ បាទយ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នានៅពេលដែលឃើញវីដេអូបែបនេះហើយណាស្រួលនឹងថា AI ទៀតហើយបាទហើយមានប្រជាពលរដ្ឋខ្លះ live ហើយត្រូវបានលុបចោលវិញបាទដោយសារតែមានការគំរាមកំហែងអញ្ចឹងហើយខ្ញុំក៏ screen shot ទុកតែម្ដងបងប្អូនទាំងអស់គ្នាឃើញទេចូលដៃចូលជើងគ្នាដើម្បីបោះសម្អាតមីនបាទឲ្យគេស្រួលមកឈ្លានពានបន្ថែមទៀតឥឡូវដោយការសង្ស័យអញ្ចឹងបាទ